ទី1អ្នកប្រជាជនខ្មែរជើងឯកស្រាវជ្រាវម៉ាឌ្រីតទឹកទី2
ទី2 កំពូលនិព្វិតជនខ្មែរជើងឯកស្រាបៀមម៉ាឌ្រីតទឹកទី3 ទី3 ទឹកទី4
Tiga tangan, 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 tiga tangan
បាទបងប្អូនទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទឆ្លងកាត់ការប្រកួតបាទរវាងអ្នកទី2ចាំមើលថាតើជ័យទីណាបន្តឈ្នះការប្រកួតគឺឬក៏លោកសំណាងជាអ្នកឈ្នះបាទបាទពេលមួយទីមេត្រីបាទក្រោយពីពីបានធ្វើការប្រកួតយ៉ាងស្វិតស្វាញពេញ5ទឹកគណៈកម្មការចៅក្រមបានសម្រេចផ្ដល់ពិន្ទុចាញ់ឈ្នះដោយសម្លេងឯកឆន្ទជ័យជំនះបានទៅលើកីឡាករបង្កលខៀវ